ថ្ងៃនេះវីដេអូខ្ញុំទៅប្រាប់អ្នកនរអំពីរបស់មួយដែលមានតែមួយគត់នៅក្នុងស្រុកខ្មែរអូខេថាតើវាជាស្អីអ្នកនរចង់ដឹងអត់អូខេឥឡូវOkay, so this is cool intro. Okay, DJI Phantom 4 Pro Obsidian. I don't know how to call. Và vậy tới DJI Phantom 4 Pro Obsidian Edition from DJI. Okay, so oh, it's cute. Look at that. Oh, wow. Okay, ឥឡូវយើងនាំគ្នាទៅ unboxing DJI Phantom 4 Pro Obsidian Edition នេះទាំងអស់គ្នាតើនៅក្នុងប្រអប់ហ្នឹងវាមានអីខ្លះ okay? So let's go. Oh my god, it's wow. Oh wow. Oh my god.
ok ok បន្ទាប់ពីធ្វើការ unboxing មកអ្នកនរគ្នាអាចឃើញ oh my god និយាយទៅមើលទៅវា wow និយាយស្អាតមែនតើ yeah wow និយាយទៅស្រឡាញ់វាមែនតើអ្នកនរគ្នាអាចឃើញ oh my god និយាយទៅខ្ញុំដាក់ឈ្មោះឲ្យវាគឺជាចាប់ខ្មៅអ្នកនរគ្នាអាចឃើញគឺវាឡើងខ្មៅក្រឹបមែនតើហើយនិយាយទៅលក្ខណៈពិសេសរបស់វាហ្នឹងគឺវាមិនសូវលើសគ្នាអីជាមួយនឹង DJI Phantom 4 Pro ស៊េរីចាស់ទេគាត់ថាសម្រាប់ DJI Phantom 4 Pro Obsidian Edition នេះគឺវាមានពណ៌ខ្មៅអូខេ remote គឺវាដូចគ្នាទេអ្នកនរគ្នាអាចបើកមើលបានអ្នកនរគ្នាអាចឃើញពីខាងក្រោមនេះគឺកាមេរ៉ារបស់វា 3 axis gimbal ដែលវាភ្ជាប់ជាមួយនឹង DJI នឹងផ្ទាល់អូខេខ្ញុំដោះនេះចេញដើម្បីកុំឲ្យវាទៅអូខេអ្នកនរគ្នាអាចឃើញគឺវាកាមេរ៉ាវា 3 axis gimbal អូខេហើយលក្ខណៈរបស់ពិសេសរបស់ DJI Phantom 4 Pro Obsidian Edition Black Edition នេះគឺកាមេរ៉ារបស់វាហើយនឹង gimbal របស់វាគឺធ្វើឡើងពី aluminium ទាំងអស់ aluminium alloy អូខេអ្នកនរគ្នាអាចឃើញគឺខាងក្រោមនេះគឺជា aluminium alloy ទាំងអស់អាកន្លែង slab អ្នកគ្នាអាចឃើញ slab នេះខាងក្រោមនេះកន្លែងចេញខ្យល់ motor ហ្នឹងគឺជា aluminium ទាំងអស់ហើយកន្លែងនេះក៏ជា aluminium ទាំងអស់ដែរអ្នកគ្នាឃើញនិយាយទៅ oh my god កប់សេរី wow បើនិយាយពីសេរីអានេះដូចជា Ferrari ឬក៏ Ford Mustang អញ្ចឹងអូខេ wow កប់សេរីនិយាយទៅស្រឡាញ់វាមែនតើ color ជាមួយនឹង color ពណ៌ខ្មៅហ្នឹងទៀតខ្ញុំដាក់ឈ្មោះឲ្យវាគឺជាអាក្អែកខ្មៅអូខេ wow និយាយទៅបើហោះពេលយប់គឺមើលអត់ឃើញហ្មងឃើញតែភ្លើងខាងក្រោមដូចជា I know ជឿនិយាយអូខេអញ្ចឹងបន្ទាប់មកខ្ញុំធ្វើការហោះវាជាលើកទី1នៅក្នុងប្រទេសកម្ពុជាហ្នឹងអូខេyeah អរគុណ linking shop ផងណានិយាយទៅអរគុណមែនតើដែលបានឲ្យ DJI Phantom 4 Pro Obsidian នេះបងឲ្យមកខ្ញុំមិនឲ្យទេគ្រាន់ឲ្យមកខ្ចី test លេងសាក់មើលទេអូខេអូខេអរគុណច្រើនហើយ yeah ឥឡូវបន្តិចទៀតខ្ញុំនឹងទៅធ្វើ test DJI Phantom 4 Pro Obsidian Black Edition នេះឲ្យអ្នកនរគ្នាមើលតើវា smooth ឬក៏វាមិនប្រែប្រួលជាមួយនឹងអីខ្លះជាមួយនឹង DJI Phantom 4 Pro ស៊េរីចាស់អូខេហើយ yeah និយាយទៅស្រឡាញ់វាមែនតើ yeah នៅឲ្យឃើញគឺថាវាមាន sensor មុខ2ចំហៀង2វា4ហើយនៅខាងក្រោយ2ហើយ sensor ដែលនៅខាងក្រោមនេះ sensor នៅខាងក្រោមនេះ2ទៀតអូខេ1 2ជាមួយនឹងកាមេរ៉ា2អូខេ1 2yeah កាមេរ៉ា2 wow oh my god it's cute wow so yeah ហើយកន្លែង motor របស់វាអ្នកនរគ្នាអាចឃើញគឺវាមានពណ៌ដូចជាគ្រាប់ពេជ្រអញ្ចឹងអូខេខ្ញុំអត់ focus អូខេគឺវាដូចជាគ្រាប់ពេជ្រអញ្ចឹង cool ហើយឃើញ oh my god wow និយាយទៅលយមែនតើអូខេអញ្ចឹងទីទៀតខ្ញុំនឹងធ្វើ test វាថាតើ DJI Phantom 4 Pro Obsidian Black Edition នេះថាវាលយយ៉ាងណាអូខេតែឥឡូវខ្ញុំនឹងសាកធ្វើ test វាមក flat អូខេឥឡូវខ្ញុំនឹងបើក remote control នេះអូខេឥឡូវខ្ញុំបើកហើយបន្ទាប់ពីខ្ញុំបើកremote control ហើយគឺខ្ញុំត្រូវបើក drone អូខេឥឡូវខ្ញុំសាកបើក drone ដល់អ្នកឃើញគឺយើងចុចដូចធម្មតាដូច drone ធម្មតាដែរអូខេ so 1 2អូខេបន្ទាប់មកខ្ញុំចាំឲ្យវាឡើងភ្លើងពណ៌ខៀវសិនឲ្យវា lock GPS ឲ្យគ្រប់សិនបើខ្ញុំអាចហោះវាបានអូខេព្រោះនេះជាតេស្តលើកទី1ខ្ញុំអត់បាន connect វាជាមួយទូរស័ព្ទទេអូខេឥឡូវវាលុតភ្លើងខៀវមានន័យថា
GPA វាអាចហោះបានហើយyeah ហើយអ្នកគ្នាហោះនៅក្នុងបន្ទប់អ្នកគ្នាប្រយ័ត្នតិចវាអាចរេចុះរេឡើងព្រោះបើសិនបើ GPA lock អត់ជាប់ទេគឺវាអាចនឹងគ្រោះថ្នាក់ដល់អ្នកគ្នាអូខេ so ឥឡូវខ្ញុំនឹងចាប់ដើមបង្ហោះDJI Phantom 4 Pro Obsidian Black Edition នេះ for the first time ជាលើកទី1 អូខេ so yeah let's go okay wow okay on that good oh my god oh wow និយាយទៅ motor វាខ្លាំងមែនតើហើយក៏ wow និយាយទៅ wow កប់សេរីអូខេឥឡូវខ្ញុំសាកវាម្ដងទៀត อันนี้คือสไตล์ทีมเราละโอเคZK ในขนมการมันชอบโดรนในขนมการในเดมินาซอนโอเคแต่ตรงไหนคือว้าว super cute ว้าวว้าวgiờ đó GPI บอกว่าล็อกนึงแมนเต้นตัวไปยงฮอนในขนมประตูได้signal บอกเยอะวิอาจจะเป็นกับวิฮอลอยแมนเต้นโอเคนะคนไหนคือจมูกนั่ง 3 axis gimbal wow cool so anh em tay biết làm tiếp là nó này cưới so 1 2 3 we go. Oh my god, nó hai khơi chỉ cả tay theo một bao nhiêu. Oh my god, vậy đó slime bị mềm tan. Hai khơi gimbal wheel, wow, stable maintain, 3 axis gimbal, wow. Okay, boom.
shoot អូខេឥឡូវខ្ញុំនឹងហោះវាម្ដងទៀតតាម technique របស់អ្នកទាំងអស់គ្នាចង់ហោះមិនក៏បានដែរអូខេ let's go So okay ឥឡូវ DJI Phantom 4 Pro Obsidian អត់ថ្មហើយyeah អរគុណច្រើនសម្រាប់ការមើលវីដេអូនេះហើយកុំភ្លេចចុច like page GoPro Cambodia ចុច subscribe YouTube channel របស់ខ្ញុំគឺចែក Minute Family ហើយកុំភ្លេចចុចកន្លែងសញ្ញាកណ្ដឹងសម្រាប់វីដេអូថ្មីៗដែលខ្ញុំបានផុសភ្លាមៗចូលក្នុង YouTube អូខេហើយកុំភ្លេចចូលទៅ like page linking shop អូខេគាត់មានលក់ drone DJI នាំមកពីក្រុមហ៊ុនសតមកអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការមើលវីដេអូនេះហើយសង្ឃឹមថាអ្នកនរចូលចិត្តវីដេអូមួយនេះកុំភ្លេច like share comment នៅខាងក្រោមវីដេអូនោះផងអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការវីដេអូនេះអូខេអញ្ចឹងលាហើយ bye Okay, so this is cool.